បាទជម្រាបសួរបងប្អូនជនរួមជាតិជាទីគោរពនេះគឺជាសត្វតាទីដែលខ្មែរយើងហៅថាសត្វតាទីប្រុកខាងកាត់ហៅថាតុកតតាតាវាយំឬនោសម្លេងតុកតតាតាបាទសត្វតាទីវានេះតាទីឈ្មោលពួកតាទីភាគច្រើនគឺវាតាក់បានចាំតែឈ្មោលនេះផងអ្នកស្រុកគាត់ថាតែតាក់បានធ្នាក់ជារបស់ធ្នាក់ហ៎ទៅទៀតវាមានជំនឿច្រើនយ៉ាងហើយមានជំនឿមានមួយគេហៅដេញពោះបើគេថាពេលដែលកំពុងតែយំហៅហ្នឹងគឺមានពោះមកក៏មានហើយអាចម្ចាស់ហ្នឹងគ្រោះថ្នាក់បែរតែគាត់ទៅពោះនឹងខំចឹកអីចឹងហ្មងទៅហ្នឹងចឹងមួយទៀតគឺថាដូចជាប្រភេទដេញស្រីចឹងតែពេលទៅតាក់ហ្នឹងគឺថាអាចជួបស្រីស្នេហ៍អីចឹងចែចង់អីស្រីចោមរួមស្រឡាញ់អីចឹងទៅវាមានរឿងចឹងហ្នឹងតាមជំនឿមួយទៀតភ្លើងឆេះផ្ទះមួយទៀតគឺថាមិនថាប្រពន្ធក្បត់អញ្ចឹងណាវាមានរោមវាហ្នឹងវាមានរោមហ្នឹងដូចមើលទៅដូចជាកាយៅសញ្ញាសម្គាល់ហើយគេអ្នកដែលលាក់លេងគេស្គាល់ច្បាស់គេអត់យកចូលផ្ទះទេគេមិនឲ្យរោមមួយហ្នឹងចូលផ្ទះទេព្រោះខ្លាចចង្រៃហើយអញ្ចឹងគេបោចពីព្រៃមកហើយគេអត់ទុកវានៅក្នុងនៅផ្ទះទេគេបោចពីព្រៃមកបាទគេបោចពីព្រៃមកដើម្បីកុំឲ្យចូលដល់ផ្ទះមកចង្រៃប្រពន្ធក្បត់នោះវាឲ្យហេតុពេលវាជាប់អន្ទាក់ព្រឹបហ្នឹងគេជាប់ជង់ជាប់បតឹងគេចាក់បតឹងដាក់គប់គប់ដាក់ងោកដាក់ជង់ឬក៏បតឹងពាត់ជុំវិញហ្នឹងពេលយើងដឹងតែវាជាប់ហើយយើងចូលទៅហ្នឹងឃើញវាដេកផ្ងាចង្រៃប្រពន្ធក្បត់ហ្នឹងគឺថាយើងទៅដល់ឃើញវាដេកផ្ងាជាងឡើងលើចង្អាងអាហ្នឹងគេដឹងថាហ្នឹងប្រពន្ធក្បត់ដែរយកទៅផ្ទះគឺអត់ការទេចង្រៃអញ្ចឹងអត់អាចចាំបានអញ្ចឹងគេវាយផោបោចឲ្យស្អាតបានយកមកដល់ផ្ទះបានយកមកផ្ទះអាហ្នឹងគេអត់គឺវាដេកដាស់អាហ្នឹងហើយគេអត់ឲ្យនេះទេគេអត់ឲ្យធ្វើអីផ្សេងដែរហើយមួយទៀតអាភ្លើងឆេះផ្ទះហ្នឹងមានរឿងមួយនៅខេត្តបាត់ដំបងមានភូមិមួយគេហៅឈ្មោះភូមិព្រៃផ្ដៅសម័យឆ្នាំ1900ដូចជាឆ្នាំ70អីហ្នឹងណាហើយមានអ្នកភូមិខែគេលេងតាទីគេទៅតាក់តាទីអីហ្នឹងទៅហើយមានអ្នកកូនចៅចិនអីនឹងភូមិគេអ្នកមានណាគេអត់ត្រូវការដើរព្រៃអីទេប៉ុន្តែឃើញអ្នកស្រុកអ្នកភូមិនឹងគេណែដើរព្រៃអីទៅតាក់តាទីបាច់ព្រៃអីហ្នឹងក៏ចូលចិត្តទៅតាមកូនអ្នកផ្សារហ្នឹងណាតែពេលទៅដល់គេតាក់បានតាទីមួយនឹងព្រៃផ្ដៅហ្នឹងជួបាត់ដំបងយើងស្រុកបណ្ណន់នៅអីម្ដុំ7ខែអីហ្នឹងគេហៅព្រៃផ្ដៅហើយទៅតាក់នៅម្ដុំលិចពីពួយអីចឹងទៅតែពេលតាក់ចឹងទៅបានអាមួយហ្នឹងភ្លឺឆេះតាក់ហើយ
រៀនប្រៃគាត់ថាកុំយកអាកូនក្មេងនេះវាស្រឡាញ់គាត់ហ្នឹងមិនមែនក្មេងទេមនុស្សចាស់ស្រឡាញ់ហើយឃើញវាស្អាតណាក៏យកមកគាត់ថាកុំយកទៅអាហ្នឹងចង្រៃភ្លើងឆេះផ្ទះសញ្ញាវាឲ្យកលាវិញណាអរពេលអញ្ចឹងទៅនៅតែចង់បាននៅតែចង់បានអញ្ចឹងក៏យកមកដាក់ថ្នាក់កម៉ាយកមកដល់ពាក់កដាផ្លូវអឺឈរមើលគេជ្រៀមម្ទេសខែគេយកស្រូវគេធ្វើជ្រៀមម្ទេសបានតែគេធ្វើកង់អាទេសដាក់ដែកពត់ជុំវិញគេដុតភ្លើងឲ្យក្តៅហើយបានយកមកដាក់ចូលជាមួយអាសិកង់អាកង់អាទេសយើងបងឈរឈរមើលហ្នឹងឆេះកម៉ាកំពុងដាក់ទៅទៀតឆេះកម៉ាហ្នឹងប្រយឆេះរត់ជន់ដៃជន់ជើងនេះខឹងបោះអាទាំងទៅទៀតហ្នឹងកម៉ាហ្នឹងចូលភ្លើងប្រយហ្នឹងរឿងពិតជាក់ស្ដែងនៅបាត់ដំបងណានៅកើតលើភូមិ20ផ្ដៅអញ្ចឹងហើយបានតែគេប្រយ័ត្នណាសត្វទៅទៀតហ្នឹងមិនទេចិញ្ចឹមប្រេះប្រាសតើគេច្បាស់បានគេហ៊ានចិញ្ចឹមហើយមានអ្នកខ្លះយំហ្នឹងក៏សំឡេងវាហ្នឹងល្ងាវហ្នឹងគឺខុសៗគ្នាបើអាຕົកតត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 តអាហ្នឹងគេហៅហៅទ្របអាហ្នឹងបើលឺទៅណាព្រៀនព្រៃតាមទៅយកមកគេថាដាក់ទៅគឺមានទ្របចូលហ្មងសបោសបាយរំរឿងហ្នឹងទៅតាមព្រឹទ្ធាចារ្យម្នាក់នៅខេត្តសៀមរាបគាត់អ្នកលេងទៅទៀតគាត់ប្រាប់ឲ្យដឹងអញ្ចឹងអាយមតដិតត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 តយ៉ាងណាតតតតអាហ្នឹងគឺល្អអាហ្នឹងតាមជំនឿតាមទម្លាប់របស់គេបាទសូមអរគុណនឹងជឿថាបងប្អូនបានដឹងច្រើនអំពីរឿងហ្នឹងហើយប្រហែលខ្ញុំគាត់ថាបន្ថែមប៉ុណ្្នឹងហើយនឹងអាចសួរនាំព្រឹទ្ធាចារ្យគាត់ដែលចេះអ្នកលេខអាសត្វទៀតហ្នឹងតាមជាក់ស្ដែងខ្លួនឯងហើយសង្ឃឹមថានឹងបានដឹងរឿងហ្នឹងច្បាស់ខ្លួនឯងឯងស៊ើបសួរអ្នកលេខទៅទៀតឯងគាត់ដឹងហើយមានស្អីច្រើនជាងទៅទៀតប៉ុន្តែជំនឿគឺអញ្ចឹងហើយបើតាឲ្យដឹងគឺដូចគ្នានឹងមន់ទឹកដែរមន់ទឹកក៏អញ្ចឹងដែរគឺមានកាយមានរោមវាដែរឲ្យហេតុមានសកាវាឲ្យហេតុល្អអាក្រក់អីតាមហ្នឹងដែរនេះជាជំនឿរបស់ខ្មែរយើងណាបាទហើយវាមិនអីអាហ្នឹងសាច់ទៅលើបងប្អូនចុះអាហ្នឹងវាមិនមានពីណាទៅកំណត់ឲ្យយើងជឿឲ្យយើងអីទេអាហ្នឹងបាទសូមអរគុណសូមជម្រាបលាសូមជូនពរឲ្យបានសុខសប្បាយទាំងអស់គ្នាបាទជួបតែសំណាងល្អបាទអរគុណ។